សម្ពាធមិត្តភក្តិ peer pressure ធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាត្រូវទៅតាមគេគេទិញកាបូបថ្មីគេទិញ laptop ថ្មីគេមានសិតតែ iPhone គេសិតតែជិះម៉ូតូហើយឯងហៅកង់ជិះគ្មានហៅកាបូបថ្មីគ្មាន iPhone ក៏មានអីក៏គ្មានដូច្នេះហើយត្រូវធ្វើម៉េចមិនដឹងថាត្រូវធ្វើយ៉ាងម៉េចនោះទេគឺមានតែអង្គុយយំតូចចិត្តម្នាក់ឯងព្រោះយើងមិនដល់គេនេះគឺជាអារម្មណ៍មួយដែលយុវជនមួយចំនួនកំពុងជួបប្រទះជាពិសេសគឺយុវជនដែលកំពុងសិក្សាថ្នាក់វិទ្យាល័យនិងថ្នាក់មហាវិទ្យាល័យការរាប់អានមិត្តភ័ក្តិពេលខ្លះយើងពិបាកនៅក្នុងការទទួលយកនៅទង្វើរបស់គាត់ពេលខ្លះគាត់ធូរមកយើងពេលណាដែលគាត់ត្រូវការយើងគាត់ហៅយើងពេលណាដែលគាត់អត់ត្រូវការយើងទេចង់ទៅណាទៅទៅអញ្ចឹងដល់ពេលអញ្ចឹងខ្ញុំគិតថាអូខេខ្ញុំមិនបាច់មានមិត្តភ័ក្តិក៏បានខ្ញុំដើរតឯងអមាញ់មីនេះគឺជាការរៀបរាប់របស់យុវជនសាវបៃបៃមានស្រុកកំណើតនៅឯខេត្តរតនគិរីបច្ចុប្បន្នគេកំពុងសិក្សាថ្នាក់មហាវិទ្យាល័យនៅឯសាកលវិទ្យាល័យរដ្ឋមួយក្នុងរាជធានីភ្នំពេញបៃមិនមានសាច់ញាតិបងប្អូននៅភ្នំពេញនោះទេហើយបៃក៏មិនមានសម្ភារៈទំនើបប្រើដូចមិត្តភ័ក្តិដទៃទៀតដែររៀនក៏មិនសូវតាន់គេធ្វើឲ្យមិត្តភ័ក្តិមិនសូវរាប់អានស្រាប់តែបៃមានអារម្មណ៍ថាខ្លួនគេពិតជាអន់ខ្លាំងណាស់ខ្ញុំមើលទៅខ្លួនឯងដូចអន់ជាងគេនៅក្នុងក្រុមហើយទី2យើងអត់មានថវិកាគ្រប់គ្រាន់ដើម្បីគ្រប់គ្រងការសិក្សាក៏ដូចជាការចាយវាប្រចាំថ្ងៃនៅរាជធានីភ្នំពេញនៅសាកលវិទ្យាល័យជាដើមហើយទី3សម្ពាធមានន័យថាសម្ពាធជំនាញខ្លួនយើងអាចដាស់ស្គាល់គេហើយតាមមួយគេនៅពេលដែលយើងប្រាប់ពីបញ្ហារបស់យើងទៅកាន់អ្នកដទៃពេលខ្លះគេយល់ពីយើងពេលខ្លះក៏គេមិនយល់ពីយើងលោកអង្គញាវិជ្ជបណ្ឌិតគួយមីងលីបានមើលឃើញបញ្ហានេះយ៉ាងច្បាស់ចំពេលដែលសង្គមកម្ពុជាកំពុងទទួលយកយ៉ាងគំហុកនៅការរីកចម្រើនផ្នែកបច្ចេកវិទ្យាដែលធ្វើឲ្យមនុស្សចាប់ផ្ដើមឲ្យតម្លៃលើសម្ភារៈនិយមក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះលោកថាបញ្ហាទាំងអស់នេះគឺជាចំណែកមួយដែលបណ្ដាលឲ្យយុវជនកម្ពុជាមួយចំនួនមានបញ្ហាផ្លូវចិត្តហើយពុំអាចមានឱកាសសិក្សាប្រកបដោយគុណភាពទាំងអស់នេះធ្វើឲ្យគាត់ឆ្លងកាត់ការរៀនសូត្រមហាវិទ្យាល័យអញ្ចឹងคล้ายទៅជា stress ហើយ stress នៅស្រុកគេគេមានអ្នកទៅមើលព្យាបាលគេលុយរដ្ឋាភិបាលគេជូនទៅព្យាបាលហើយគេមាន counseling ប្រចាំក្នុងសាលាគេមានអ្នកប្រឹក្សាយើងនេះ stress មានធ្វើអីទេមានតែអង្គុយត្មងត្មោចខ្លះទៅអង្គុយលើស្មៅមើលដើមឈើខ្លះឃើញគេអាខ្លះទៅទិញកៅទៅតែគេមកកៅអង្គុយផឹកហ្នឹងទៅហើយស្ដាប់ភ្លេងទៅហើយអានសភមតំបន់នឹងហាយឡៃឡើងអស់ហើយប៉ុន្តែអត់យល់ទេហើយតែខ្លះទៅណារហូតស្លាប់ខ្លួនក្នុងស្ពានទៅតែខ្លះទៀតទៅធ្វើការអីផ្សេងទៅភូមិម៉ែឪថានៅរៀនអញ្ចឹងទៅតែខ្លះទៀតទៅសវេសវ៉ារហូតនេះរហូតនោះចុះឡើងគាត់មិនធំ stress ទេ stress ហ្នឹងគេហៅថារោគមុំម៉ៅរោគស្មុគស្មាញអញ្ចឹងដល់ពេល stress យូរទៅគាត់ឡើងចូល depression រោគ toxicគ្រោះ toxic គេមិនលក់បក់មិនលហើយញ៉ាំមិនឆ្ងាញ់ផឹកមិនគ្រប់ស៊ីមិនក្រាន់ម៉ែឪមិនចង់ទៅមើលកូនចៅមិនចង់ទៅជួបមិត្តភ័ក្តិអត់ចង់មានចាក់សោក្នុងផ្ទះអង្គុយផឹកអីខ្លួនឯងឯកោយូរទៅជា bipolar ជំងឺ toxic bipolar ឆ្វេង bipolar យូរទៅវាទៅជា schizophrenia មានន័យថាជំងឺដែលធ្វើឲ្យគាត់មានអារម្មណ៍សមេសមៃមិនឃើញខ្មោចដល់ឃើញគេដេញតាមដើរសើចសាបយំអីចឹងទៅ
មិនមែនទាល់តែរៀននៅថ្នាក់មហាវិទ្យាល័យទើបយុវជនជួបបញ្ហាផ្លូវចិត្តនោះទេបើតាមលោកអង្ញាវិចិត្រគួយមីងលីសូម្បីតែយុវជនដែលកំពុងសិក្សានៅថ្នាក់វិទ្យាល័យក៏មានបញ្ហាច្រើនមិនចាញ់ថ្នាក់មហាវិទ្យាល័យដែរសំណួរមួយដែលសិស្សានុសិស្សនៅថ្នាក់វិទ្យាល័យនិយមចោទសួរគឺថាតើពួកគេគួររៀនអ្វីក្រោយពីពេលចប់បាក់ឌុបដូច្នេះហើយទើបលោកអង្ញាថាសាលារៀនមិនថាថ្នាក់វិទ្យាល័យឬមហាវិទ្យាល័យនោះទេគឺត្រូវតែមានអ្នកប្រឹក្សាយោបល់ដល់សិស្សានុសិស្សជាចាំបាច់បាទនៅ High School ក៏ប្រជុំពី Career Council Academic Counseling Major តើគាត់ត្រូវរៀនមុខវិជ្ជាអីគាត់ត្រូវធ្វើអីណាហើយមុខវិជ្ជាហ្នឹងទៅសង្គមថ្ងៃក្រោយមិនទៅវិញតម្រូវការខ្ពស់អត់គេយកអត់ហើយខ្ញុំគួរតែយកមុខវិជ្ជាមួយក៏យកពីរសួរថាអ្នកណាគេណាខោនសលប្រឹក្សាគ្នាថាអ្នកក្មួយជំនាញចេះចេះក្មួយរៀនចេះចេះក្មួយចូលទៅរៀនខេជនេះល្អត្រូវជំនាញហើយក្មួយរៀនមុខវិជ្ជាប៉ុណ្ណេះបានហើយយកលុយទៅរៀនគូអង់គ្លេសប៉ុណ្ណេះមកហើយក្មួយរៀនឆ្នាំទី1ក្មួយធ្វើចេះឆ្នាំទី2ក្មួយទៅចុះហើយក្មួយដាក់ CV ទៅធ្វើការនេះយកពិសោធន៍នោះហើយកុំឲ្យគេបោកនៅនោះដើម្បីបោកម៉េចបោកទៅចូល training បើកចូលបងលុយ workshop បើកចូលនេះអត់មានទៅគេហៅថា volunteer ទៅជួយសង្គមលក្ខណៈមួយទៅធ្វើការនៅក្រុមហ៊ុន internship វាអត់ដោយមើលឃើញអំពីសារៈសំខាន់នៃអ្នកប្រឹក្សាយោបល់ដល់សិស្សានុសិស្សបែបនេះហើយទើបនៅក្នុងឆ្នាំ2009លោកអង្ញាវិចិត្រគួយមីងលីដែលជាម្ចាស់សាលារៀនអន្តរទ្វីបអាមេរិកាំងនិងមជ្ឈមណ្ឌលភាសា AII បានបង្កើតឲ្យមានកន្លែងប្រឹក្សាយោបល់ដល់សិស្សានុសិស្សរាប់ចាប់តាំងពីថ្នាក់ក្រោមមត្តេយ្យរហូតដល់ថ្នាក់វិទ្យាល័យក្នុងគោលបំណងដើម្បីចូលរួមចំណែកជំរុញភាពរីកចម្រើននៃការសិក្សារបស់សិស្សពិសេសជួយកសាងធនធានមនុស្សប្រកបដោយគុណភាពនៅកម្ពុជាដោយគណៈដឹកនាំគាត់មើលឃើញថាបញ្ហាសិស្សក៏ដូចជាបញ្ហារបស់មនុស្សទូទៅដែរអញ្ចឹងណាអញ្ចឹងគោលបំណងដែលក្នុងការចូលរួមចំណែកធ្វើឲ្យកូនសិស្សនឹងមានការសិក្សារីកចម្រើនគឺទាល់តែមានអ្នកប្រឹក្សាដើម្បីជួយតម្រង់ទិសគាត់ចានឹងដោះស្រាយបញ្ហារបស់គាត់អញ្ចឹងទើបធ្វើឲ្យសុខភាពផ្លូវចិត្តរបស់គាត់បានល្អប្រសើរផ្ដោតទៅលើការរៀននឹងបានល្អប្រសើរសម្រាប់សាលា AAS គាត់បានរៀបចំបែបនឹងឡើងមកធ្វើឲ្យសិស្សដែលគាត់បាក់ទឹកចិត្តណាគ្រូមានបញ្ហាក្នុងចិត្តហ្នឹងគាត់អាចនឹងមានដំណោះស្រាយមានផ្លូវដែលគាត់អាចដើរចេញផុតពីគ្រប់យ៉ាងដែលគាត់កើតឡើងហ្នឹងពិតជាមានសារៈសំខាន់ព្រោះថាទីមួយគឺអាចឲ្យគាត់ហ្នឹងគិតឲ្យបានវែងឆ្ងាយមិនងាយចោះចាញ់នៅក្នុងនៅពេលដែលជួបជាមួយនឹងហេតុការទាំងអស់នឹងកើតឡើងគាត់ឲ្យមានកម្លាំងចិត្តលើកទឹកចិត្តខ្លួនគាត់ឲ្យតស៊ូឡើងវិញយកឈរឡើងវិញ